ការពីវីដេអូវគ្គមុនខ្ញុំបាននិយាយតាក់ទងជាមួយនឹងការ scale ទៅលើ Facebook Ad ហើយក៏មានប្រិយមិត្តរបស់យើងបានសួរសំណួរមួយថាតើយើងអាចកែប្រែទឹកលុយនឹងរយៈប្រហែលដងក្នុងរយៈពេលមួយថ្ងៃនៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញអំពីវិធីសាស្ត្រពីរទៅលើការកែប្រែទឹកលុយកែទៅលើប័ណ្ណ check របស់ Facebook Ad នឹងវិធីសាស្ត្រទី1គឺយើងធ្វើការកែប្រែជាធម្មតាគឺយើងចូលទៅក្នុងកំផេងហើយយើងកែទៅក្នុងកំផេងក្នុងករណីដែលយើងប្រើប្រាស់កំផេង Budget Optimization ឬក៏ CBO ហើយនៅក្នុងករណីមួយទៀតដែលទឹកលុយរបស់យើងបានកំណត់នៅក្នុង Asset Level ឬក៏យើងហៅថា ABO នៅកន្លែង Budget and Schedule នេះគឺយើងអាច change ទឹកលុយរបស់យើង10%ដូចគ្នាទៅលើការកែប្រែទឹកលុយហ្នឹងគឺទឹកលុយរបស់យើងនឹង fix ជាប់រហូតឧទាហរណ៍ថាយើងចាយមួយថ្ងៃ$5ឬក៏មួយថ្ងៃ$10នៅពេលដែលយើងកែទៅ$11គឺទឹកលុយ$11គឺនឹង fix តទៅរហូតទៅដល់យើងមានការកែប្រែអីផ្សេងហើយជាធម្មតានៅក្នុងការកែប្រែកំផេងបែបហ្នឹងតាមឯកសារដែលខ្ញុំបានស្រាវជ្រាវមកគេឲ្យយើងកែប្រែពី3ថ្ងៃយើងកែប្រែម្ដងហើយជាបទពិសោធន៍សម្រាប់ខ្ញុំផ្ទាល់គឺខ្ញុំអាចកែប្រែមួយថ្ងៃម្ដងហើយកំផេងហ្នឹងអត់ចូលក្នុង Learning Phase ទេកាលណាយើងកែប្រែញឹកញាប់ពេកក៏វាមានហានិភ័យនៅក្នុងការចូលទៅក្នុង Learning Phase ដែរទោះបីយើងកែ10%នៃប័ណ្ណ check ដើមក៏ដោយដោយសារទាំងអស់ហ្នឹងគឺ learn ពី AI មក AI នឹងសិក្សាទៅលើកំផេងរបស់យើងក្នុងករណីទី2គឺការកែប្រែប័ណ្ណ check ទៅតាម scheduling មានថាមុនពេលដែលយើង publish កំផេងគឺយើងកំណត់ប័ណ្ណ check scheduling ក្នុងរយៈពេលណាមួយយើងចង់ឲ្យប័ណ្ណ check នឹងធ្វើការកែប្រែយើងអាចធ្វើការកែប្រែបានច្រើនឧទាហរណ៍យើងចាយ$10ក្នុងរយៈពេលណាមួយយើងកែប្រែទៅ$15យើងអាចធ្វើបាននៅក្នុងប័ណ្ណ check scheduling ប៉ុន្តែ feature មួយហ្នឹងគឺយើងប្រើប្រាស់សម្រាប់ករណីដែលយើងមានគម្រោងច្បាស់លាស់ឧទាហរណ៍ថាឥឡូវជិតដល់ចូលឆ្នាំខ្មែរហើយអញ្ចឹងនៅក្នុងមុនពេលរដូវកាលចូលឆ្នាំខ្មែរនេះយើងចង់ឲ្យboost របស់យើងពង្រីកកាន់តែខ្លាំងអញ្ចឹងជាធម្មតាយើងចាយ$10ប៉ុន្តែសម្រាប់ទៅដល់ចាប់ពីថ្ងៃ1 April ទៅយើងចង់ឲ្យទឹកលុយហ្នឹងឡើងទៅ15ឬក៏$20អញ្ចឹងគឺយើងកំណត់ budget scheduling ឧទាហរណ៍ពីថ្ងៃ1រហូតដល់ថ្ងៃទី13 budget scheduling ឡើងទៅដល់15ឬក៏$20អញ្ចឹងទៅហើយបន្ទាប់ពីថ្ងៃហ្នឹងមកថ្ងៃ14ថ្ងៃ15យើងចង់ឲ្យកំផេងរបស់យើងដើរធម្មតាវិញចាយមួយថ្ងៃ$10អញ្ចឹងគឺយើងកំណត់ចន្លោះពេលហ្នឹងពីថ្ងៃ1រហូតដល់ថ្ងៃ13ឲ្យប័ណ្ណ check ឡើងបន្ទាប់ពីថ្ងៃទី13ប័ណ្ណ check យើងដើរធម្មតាវិញអញ្ចឹងគឺយើងប្រើប្រាស់មុខងារប័ណ្ណ check scheduling ហ្នឹងហើយប័ណ្ណ check scheduling ហ្នឹងគឺយើងអាចកំណត់នៅក្នុង asset level ហើយយើងកំណត់មុនពេលដែលកំផេងរបស់យើង public អញ្ចឹងទាំងពីរហ្នឹងគឺមុខងារវាកែប្រែប័ណ្ណ check ដូចគ្នាប៉ុន្តែវិធីសាស្ត្រហើយនឹងការកែប្រែទិសដៅនៃការកែប្រែខុសគ្នាប្រសិនបើបងប្អូនទាំងអស់គ្នាមានចម្ងល់អីផ្សេងអាចខមមិនខាងក្រោមបានសូមអរគុណបាយបាយ